បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងវិលមកជួបគ្នាសាជាថ្មីទៀតហើយដែលវីដេអូនេះខ្ញុំនឹងធ្វើការលើកនូវមេរៀនខ្លីមួយដែលនិយាយអំពីរបៀបឆែកមើល password បាទរបៀបឆែកមើល password របស់ Wi-Fi នៅលើ laptop បាទអញ្ចឹងដើម្បីឆែកមើលថាតើ password ដែលយើងចាប់ពី Wi-Fi នៅក្រុមហ៊ុនឬក៏នៅផ្ទះរបស់យើងឬក៏នៅហាងកាហ្វេហ្នឹងឈ្មោះអីគេសំទោសអី password លេខប្រមាណឬគេដាក់ password អីខ្លះបាទអញ្ចឹងវិធីសាស្ត្រក្នុងការឆែកមើលហ្នឹងគឺយើងមិនបាច់ទៅសួរម្ចាស់គេឬក៏យើងមានមិត្តភ័ក្តិដែលគាត់ធ្លាប់ជួបហើយហ្នឹងយើងងាយស្រួលមែនទែនគឺយើងសុំឆែកមើលនៅលើ laptop របស់គាត់ក៏បានអញ្ចឹងណាអូខេឥឡូវដើម្បីចូលទៅឆែកមើលជំហានដំបូងយើងត្រូវមាន Wi-Fi អញ្ចឹងសិនបាទឧទាហរណ៍ថា Wi-Fi ខ្ញុំភ្ជាប់អញ្ចឹងណាអញ្ចឹងយើងចង់ដឹងថាតើយើងដែលជាអ្នកទី2យើងចង់ដឹងថាតើ password ឈ្មោះ accounting នេះថាតើ password គាត់នឹងគាត់ដាក់ password អីគេបាទអញ្ចឹងវិធីសាស្ត្រនៃការចូលយើងមានច្រើនរបៀបតែខ្ញុំសូមលើករបៀប2ដើម្បីបង្ហាញបងប្អូនបានយល់បាទអញ្ចឹងរបៀបទី1យើងចូលទៅកាន់និមិត្តសញ្ញានឹងមកបាទនិមិត្តសញ្ញា Wi-Fi របស់យើងយើង right clickបាទយើង right click យកពាក្យថា open network and internet setting បាទអូខេយើងចាំទៅមកណាអូខេដល់យើងមកត្រង់ចំណុចនេះយើងឃើញ wifi អញ្ចឹងយើងចុចលើនឹងមួយមកអញ្ចឹងយើង scroll មកក្រោមណាអញ្ចឹងយើងយកពាក្យកន្លែងនេះ change adapter option បាទអញ្ចឹងយើងឃើញណានេះគឺជា network របស់ network card របស់យើងមានអីខ្លះខ្លះអញ្ចឹងណាតែអ្វីដែលយើងសំខាន់គឺយើងរកឈ្មោះបាទយើងចូលម្ដងនិមិត្តសញ្ញា Wi-Fi ហ្នឹងមកយើងចុច2ដងបាទ double click 2ដងមក1 2ហ្នឹងអូខេឥឡូវចេញបានទាំងប៉ុណ្នេះហើយយើងចូលទៅកាន់ wireless property បាទយើងរុញទៅលើបន្តិចមកហើយយើងចូលទៅកាន់ពាក្យ security បាទយើងឃើញចំណុចខ្មៅខ្មៅហ្នឹងគឺជា password អញ្ចឹងដើម្បីថាតើយើងចង់អាចចំណុចបាច់បាច់ខ្មៅខ្មៅហ្នឹងវាជាលេខឬក៏ជាអក្សរអញ្ចឹងដើម្បីបើកវាបានយើងគ្រីសនៅកន្លែងនេះមួយមក short character បាទអូខេនេះអញ្ចឹងយើងបានហើយណាអញ្ចឹងនេះគឺជា password ដែលយើងភ្ជាប់មកកាន់ Wi-Fi ដែលមានឈ្មោះថា account បាទនេះបាទអូខេគឺខ្ញុំនេះគឺជាវិធីសាស្ត្រនៃការចូលរបៀបទី1អញ្ចឹងខ្ញុំនឹងបង្ហាញរបៀបទី2បន្តទៀតរបៀបទី2យើងគាត់ទៅចូលទៅកាន់នេះមកខ្ញុំចុចឲ្យ Windows Air បាទអញ្ចឹងខ្ញុំវាពាក្យថានេះ ncpa.cpl វាអូខេមកខ្ញុំចាំវាទៅមកនេះអញ្ចឹងគឺអានឹងគឺផ្លូវកាត់បាទអញ្ចឹងយើងប្រើអី command អញ្ចឹងថាយើងប្រើ shortcut key ដើម្បីចូលទៅកាន់អីកន្លែង network របស់យើងដូចគ្នាអញ្ចឹងវាលឿនជាងមុនអញ្ចឹងយើងចូលមកធម្មតាមក double click បាទអញ្ចឹង wireless នេះគ្រិះមួយមកវាឃើញដូចគ្នាបាទគឺជាវិធីសាស្ត្រទី2អូខេខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងសម្រាប់ការបង្ហាញអំពីរបៀបបង្ហាញ password របស់ Wi-Fi នៅលើ laptop បាទសូមអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំយើងនឹងជួបគ្នានៅវីដេអូបន្តទៀត